សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ខ្ញុំ Ultra Boy Studio ហើយថ្ងៃនេះផងដែរយើងមកធ្វើការនិយាយតាក់ទងអំពី gear ទាំង5របស់ Luffy ឬក៏ការប្រែកាឡាខ្លួនទាំង5របស់ Luffy អូខេអញ្ចឹងកុំឲ្យខាត់ពេលយើងទៅទស្សនាវីដេអូនេះជាមួយនឹងខ្ញុំទាំងអស់គ្នា Let's go អញ្ចឹងគឺខ្ញុំសូមនិយាយពី gear ទី1ដល់ gear ទី5តែម្ដងអូខេដែល gear ទី1នោះគឺដូចជាអីដែលអ្នកទាំងអស់គ្នាបានមើលរាល់ថ្ងៃហ្នឹងហើយគឺដូចដែលយើងឃើញរាល់ថ្ងៃហ្នឹងដូចថាវាយដៃវែងដៃខ្លីឬក៏អីអញ្ចឹងហ្នឹងអាហ្នឹងគឺជា gear ទី1របស់គាត់ហើយដោយក្បាច់ទី1នេះគឺយើងឃើញគាត់តាំងពីដើមរឿងមកដល់ណាខាងពីគាត់ចេញSurvivor ចេញអីមកហ្នឹងគឺយើងឃើញគាត់វាយអញ្ចឹងរហូតដល់ហ្នឹងគឺជា gear ទី1របស់គាត់ដែលយើងតែងតែចំណាំឃើញគាត់រហូតហ្នឹងចំណែក gear ទី2របស់ Luffy វិញគឺយើងបានឃើញគាត់បង្ហាញនៅក្នុងការប្រកួតរវាងគាត់ជាមួយនឹង Blue Ino ដែលនៅ Eni Luffy ដែល Blue Ino នោះគឺជាសមាជិកម្នាក់នៅក្នុងក្រុម CP9 សម្រាប់ការប្រើប្រាស់វិញគឺ Luffy គាត់បង្កើនល្បឿនដែលគាត់បង្ហាប់សាច់ដុំនៅចំណុចដៃចំណុចជើងរបស់គាត់ហើយធ្វើឲ្យគាត់មានល្បឿនលឿនបំផុតចំណែកឯកាយសម្បត្តិរបស់គាត់វិញយើងអាចហៅមួយយ៉ាងបានថា Steam Effect ដោយក្នុងការប្រើប្រាស់ Gear 2នោះគឺធ្វើឲ្យគាត់បង្កើនល្បឿនលឿននិងមានកម្លាំងខ្លាំងហើយបើសិនជាល្បឿនរបស់គាត់វិញគឺដូចពន្លឺអញ្ចឹងគឺថាលឿនដូចពន្លឺអ្នកទាំងអស់គ្នាហើយមួយទៀតហ្នឹងគឺពិបាកទប់ស្កាត់ខ្លាំងមែនតើយើងចូលទៅកាន់ Gear ទី3របស់ Luffy វិញដែល Gear ទី3របស់ Luffy នេះគឺបានបង្ហាញខ្លួននៅក្នុង Eni Luffy ដូចគ្នា Gear ទី3របស់ Luffy នេះគឺជាបច្ចេកទេសដ៏មានអានុភាពមួយផងដែររបស់ Luffy ការប្រើប្រាស់នោះគឺ Luffy ចាប់ផ្ដើមខាំចុងដៃម្ខាងឲ្យមានរុនតូចមួយបន្ទាប់មកគាត់ក៏ផ្លុំខ្យល់ចូលទៅក្នុងឆ្អឹងរបស់គាត់ខ្យល់ដែលបានចូលទៅក្នុងដៃឬជើងរបស់គាត់នឹងធ្វើឲ្យដៃជើងរបស់គាត់ដូចជាយក្សអញ្ចឹងដោយសារតែការព្រីដៃព្រីជើងដែលប្រើខ្យល់នេះហើយធ្វើឲ្យគាត់មានកម្លាំងខ្លាំងមែនទែនគុណសម្បត្តិនៅក្នុងការប្រើប្រាស់ Gear ទី3របស់គាត់នេះគឺធ្វើឲ្យគាត់មានកម្លាំងខ្លាំងក្លាអាចបំផ្លាញគោលដៅធំឬរឹងមាំដែលងាយស្រួលគុណសម្បត្តិវិញគឺនៅពេលដែល Luffy គាត់ប្រើប្រាស់ Gear ទី3ហើយគឺគាត់នឹងមានខ្លួនតូចដូចជា baby មួយអញ្ចឹងគឺវាកើតឡើងអញ្ចឹងដោយសារតែការបាត់បង់ខ្យល់នៅក្នុងរាងកាយរបស់ Luffy តែបញ្ហានេះត្រូវបានដោះស្រាយបន្ទាប់ពីគាត់បានបដូរបដាខ្លួនរបស់គាត់អស់រយៈពេល2ឆ្នាំការហាត់និងបដូរបដាអស់រយៈពេល2ឆ្នាំ Luffy គាត់ក៏បានបញ្ចូល Haki ចូលទៅក្នុង Gear ទី3របស់គាត់ដោយនៅពេលដែលគាត់វាយគឺដៃរបស់គាត់នឹងឡើងខ្មៅហើយរឹងមាំខ្លាំងជាងមុននិងមានកម្លាំងខ្លាំងជាងមុនអញ្ចឹងយើងចូលទៅកាន់ Gear ទី4របស់ Luffy វិញGear ទី4នេះគឺវាមានកម្រិតខ្ពស់ជាងហើយក៏មានបច្ចេកទេសខ្ពស់ជាង Gear ទី3ផងហើយ Gear ទី4នេះគឺវាបង្ហាញខ្លួនជាលើកដំបូងនៅ Dressrosa ពេលដែល Luffy គាត់ប្រយុទ្ធជាមួយនឹង Doflamingo Gear ទី4នេះគឺមានការលាយបញ្ចូលពីសមត្ថភាពរបស់ Gomu Fruit មួយនឹង Boshiku Haki ការប្រើប្រាស់ Gear ទី4នេះគឺដំបូង Luffy គាត់ផ្លុំខ្យល់ចូលទៅក្នុងខ្លួនរបស់គាត់ដែរប៉ុន្តែគាត់ផ្លុំចូលទៅដល់ចំណុចកណ្ដាលខ្លួនតែម្ដងមិនមែននៅក្នុងដៃឬជើងដូច Gear ទី3នោះទេបន្ទាប់មកគាត់បញ្ចូល Haki ចូលទៅក្នុងកន្លែងដែលគាត់បានផ្លុំនោះដែលធ្វើឲ្យខ្លួនរបស់គាត់គឺខ្លាំងជាងរឹងមាំស្ទើរតែមិនអាចបំផ្លាញបានគុណសម្បត្តិនៅក្នុងការប្រើប្រាស់ Gear ទី4របស់គាត់នោះគឺទី1ធ្វើឲ្យគាត់មានកម្លាំងខ្លាំងនិងមានល្បឿនលឿនជាងមុនបែក Haki យ៉ាងឆាប់រហ័សចលនាការប្រកួតលឿនសម្រាប់នៅពេលដែលគាត់ប្រកួតជាមួយនឹងគូប្រកួតដែលធម្មតានិងសាមញ្ញអញ្ចឹងណាចំណែកគុណវិបត្តិរបស់គាត់វិញគឺវាប្រើប្រាស់ថាមពលច្រើនហើយរយៈពេលវាមានកំណត់ហើយមួយទៀតនោះបន្ទាប់ពីគាត់ចប់ការប្រកួតគឺគាត់ត្រូវការសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងយើងចូលទៅកាន់ Gear ទី5តែម្ដងដែលជា Gear ចុងក្រោយរបស់ Luffy Gear ទី5នេះគឺជា Gear ចុងក្រោយមួយរបស់ Luffy ដែលវាមានសមត្ថភាពខ្លាំងជាង Gear មុនច្រើនខ្លាំងមែនទែន Gear ទី5នេះគឺបានបង្ហាញក្នុងការប្រកួតជាមួយនឹង Kaido កណ្ដាលពិសេសនៅក្នុង Gear ទី5នោះគឺគាត់អាចសប្បាយខ្លាំងមែនតើនិយាយទៅគឺវាថាគាត់សប្បាយចិត្តនៅពេលដែលគាត់កំពុងតែប្រយុទ្ធអញ្ចឹងណាហើយគាត់មានការផ្លាស់ប្ដូរចលនាទម្រង់ប្លែកៗហើយមានរូបរាងចល័តហ្នឹងគឺធ្វើឲ្យសត្រូវរបស់គាត់ហ្នឹងមានអារម្មណ៍ភាំងនៅពេលដែលឬគាត់សោចលើអីអញ្ចឹងណាហើយរូបរាង Gear ទី5របស់គាត់នេះគឺគាត់មានខ្លួនសមានអីអញ្ចឹងអ្នកទាំងអស់នេះដូចអ្នកឃើញនឹងរូបភាពអញ្ចឹងអូខេអ្នកទាំងអស់នេះអញ្ចឹងបន្ទាប់ពីខ្ញុំនិយាយអំពី Gear របស់គាត់ហើយអញ្ចឹងខ្ញុំសូមបង្ហាញថែមអ្នកគ្នាមួយចំណុចទៀតនៅក្នុងវីដេអូនេះតែម្ដងទៅគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីអេពីសូតនីមួយៗនៃការបង្ហាញ Gear របស់គាត់អញ្ចឹងណាអូខេអ្នកទាំងនេះអញ្ចឹងនេះគឺជាអេពីសូតនីមួយៗដែលគាត់បង្ហាញ Gear របស់គាត់នៅក្នុងអេពីសូតហ្នឹងអញ្ចឹង Gear ទី2របស់គាត់គឺគាត់បង្ហាញនៅក្នុងភាគ272នៅពេលដែលគាត់ប្រកួតជាមួយនឹងសមាជិកក្រុម CP9 គឺ Blue Ino Gear ទី3គឺគាត់បង្ហាញនៅក្នុងភាគទី304 Gear ទី4គឺគាត់បង្ហាញនៅក្នុងភាគ726Gear ចុងក្រោយគឺ Gear ទី5គឺគាត់បង្ហាញនៅក្នុងភាគ1071ហើយនឹងមានការប្រកួតពេញ style តែម្ដងគឺនៅក្នុងភាគ1072ដល់ភាគ1074ដែលប្រកួតជាមួយនឹង Kaido អូខេអ្នកនរនេះអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តកុំភ្លេចចុច like subscribe ទៅលើ channel ខ្ញុំម្នាក់មួយហើយអរគុណអ្នកនរនេះខ្លាំងមែនទែនចំពោះការទស្សនាវីដេអូមួយនេះហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអ្នកនរគ្នាហ្នឹងហើយជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ